អរគុណដល់អរគុណលោកស្រីដែលជាអ្នកស្រាវជ្រាវមានគណៈចំណាយរដ្ឋាភិបាលប្រជុំទៅលើវិរៈ2ទី1ពីពាក់ព័ន្ធជាមួយនឹងតែស្នើច្បាប់ធ្វើសកម្មកម្មទៅលើលក្ខណ្ឌកៈរបស់មន្ត្រីរាជការផ្នែកខាងក្រមនីតិបញ្ញត្តិវិរៈ2ដែលជាវិរៈសំខាន់ពាក់ព័ន្ធជាមួយនឹងស្នើស្នើច្បាប់ធ្វើសកម្មកម្មស្ដីពីគណៈបណ្ឌិតយុវាយហើយជាចំពោះរបស់គណៈបាសុជាតិយើងគុំគំគ្រោនៅពីមេនីទេពីព្រោះយើងរកឃើញថាទី1គូយើងសិក្សាវិតតភាពសង្គមជាក់ស្ដែងជំនឿទំនប់ចិត្តនេះជាប្រវត្តិទៅប្រព័ន្ធតឡាការហើយនៅទី2គឺពាក់ព័ន្ធទៅនឹងវិបត្តិឆ្នោតជ្រើសរើសក្រុមសង្កាត់ប្រសល3ខែទៀតដូច្នេះយើងយល់ពីសកម្មសន្តិកម្មច្បាប់នេះវាពាក់ព័ន្ធនឹងបណ្ដាប្រវាយពាក់ព័ន្ធទៅនឹងដឹកនាំប្រវាយហើយពាក់ព័ន្ធទៅនឹងខាងតឡាការជាជំហររបស់សង្គមជាតិយើងស្នើសុំឲ្យពញាពេលព្យួរដើម្បីមានឱកាសគ្រប់គ្រាន់ពេលមានគ្រប់គ្រាន់ដើម្បីមានវិសាជំនួយពីទីពាក់ព័ន្ធពីព្រមមុននឹងធ្វើស្រីព្រៃច្បាប់ឲ្យមួយនឹងមួយទុនសន្តិការគួរយើងមានគួរច្បាប់ទៅជាវិសាពីទីពាក់ព័ន្ធតែពីពាក់ព័ន្ធគឺគណៈកម្មាធិការច្បាប់ស្តីពីគណៈកម្មាធិការប្រព័ន្ធដល់ពេលនេះតែពីពាក់ព័ន្ធគុំព័ន្ធត្រូវបានចូលរួមជជែកវិសាជាជំហរទៅជាសាធារណៈនៅលក្ខណ៍ទី1ទី2ដែលយើងបានជួបថាជំនឿនិងគុំចិត្តរបស់ជាតិរដ្ឋនៅលើស្ថាប័ននានារបស់រដ្ឋហើយដែលសំខាន់គឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធរដ្ឋចំណុចនេះក៏យើងយកឃើញថាគួរទៅពេលវេលាដើម្បីជួយជាតិរដ្ឋនៅក្នុងរដ្ឋហើយចំណុចទី3ដែលសំខាន់គឺដោយសារការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំចិត្តចិត្តមកដល់ទៀតបោះនោះជាអ្វីដែលយើងបានលើកតាមប្រជុំដែលយើងបានគ្រប់គ្រងតែសូមអរគុណហើយនឹងលើកទៅពេលក្រោយដើម្បីជជែកពិភាក្សាបន្តតសូមជម្រាបថាច្បាប់នេះតាមស្មារតីរបស់យើងខ្ញុំដែលជាអ្នកតន្ត្រីច្បាប់យើងគិតថាមិនអាចបង្អង់បានទេព្រោះគណៈបកនយោបាយដែលមានស្ដាប់ដែលត្រឹមត្រូវទៅជាត្រឹមត្រូវលោកកំពុងតែដំណើរការគណៈបកទាំងអស់ហ្នឹងធ្វើយ៉ាងណាយើងទាំងអស់ខ្វះខ្វល់គាត់ចំណុចនៅក្នុងច្បាប់របស់យើងនេះគណៈបកទាំងអស់នោះត្រូវដំណើរការទៅមុខដោយបំដាចឹងគ្រាន់តែបំពេញបន្ថែមនៅលិខិតបទប្បញ្ញត្តិមួយដែលជាប់ទៅជាដើម្បីឆ្លើយតបទៅនឹងក្រុមសារនៃវិសោធនកម្មហ្នឹងបាទហើយយើងមកជួយដល់ទៅ90ថ្ងៃហើយមក90ថ្ងៃនេះគឺមុនឬក៏ក្រោយតបឆោគ្រប់ប្រសាទឃុំក៏មិនទុកអុយដែរអត់ដែរកំណត់90ថ្ងៃហើយយើងតាមសុខជាតិយើងចង់បញ្ជាក់ពីព្រោះច្បាប់3សំខាន់ច្បាប់ស្តីពីគណៈបដិវត្តន៍ច្បាប់ស្តីពីការបោះឆ្នោតទីតាំងនៅតាមរាជច្បាប់ស្តីពីការបោះឆ្នោតទីតាំងក្នុងសង្គមសង្កាត់នៅក្នុងច្បាប់ទីខាងក្រោយតែងតែមានចែងបើជាចំណិតពុំមានសិទ្ធិឈលជំនិចដូច្នេះយើងយល់ឃើញថាពុំចាំបាច់ទៅធ្វើវិសោធនកម្មក្នុងស្មារតីរដ្ឋបិទពាក់ព័ន្ធទៅនឹងអ្នកនយោបាយពាក់ព័ន្ធទៅក្នុងច្បាប់ស្តីពីគណៈបញ្ញវ័យទេពីព្រោះច្បាប់ស្តីពីការបោះឆ្នោតបានចែងឲ្យស្រេចថាទំនិតមិនមានសិទ្ធិជ្រួចជ្រួចមិនមានសិទ្ធិមិនមានសិទ្ធិបោះឆ្នោតទេដូច្នេះវាមានលក្ខណៈមួយគ្រប់គ្រាន់ទៅហើយពុំចាំបាច់មករឹតបិទនៅក្នុងគណៈបញ្ញវ័យតែយើងខ្ញុំបានលើកអ្នកនយោបាយជារូបវន្តពលរ
្នុងស្ថាប័នមួយដែលគេហៅឈ្មោះថាគណៈបញ្ញោបាយជានិតិបុគ្គលដូច្នេះត្រូវមានការចែកច្បាស់លាស់ទឹកប្រាប់វិញ្ញាណឲ្យដាច់ស្រេចបើតើរូបវណ្ណបុគ្គលធ្វើដល់កម្រិតណាបានឈានរហូតដល់ក្រុមលាននិតិបុគ្គលជាគណៈបញ្ញោបាយបើតោះនោះតែយើងចង់ឲ្យមានការពន្យាពេលយកទៅជជែកពិសារឲ្យបានដល់អត់ពីព្រោះរឿងដែលសំខាន់បំផុតសំខាន់បំផុតគេឲ្យឈ្មោះថាទំនុកចិត្តស្មារតីច្បាប់ទំនុកចិត្តពីប្រជាពលរដ្ឋទាំង15ជាអ្នកទំនុកចិត្តពីប្រជាពលរដ្ឋដែលលោកមានដល់កម្រិតណាហើយទៅលើស្ថាប័នតុលាការទំនុកចិត្តមានដល់កម្រិតណាហើយទៅលើស្ថាប័នជាតិទាំងអស់នោះដែលយើងចង់ឲ្យមានការបញ្ជាក់ពីសារបានទៅទីទឹកកត់ច្បាស់លាស់មុននឹងឈានទៅដល់ការអនុម័តច្បាប់ស្តីពីគណៈបកប្រែខ្ញុំក្រោយតែជម្រាបជូនលោកឯកឧត្តមជាមួយនឹងមានប្រសាសន៍ពីអ្វីដែលយើងតស៊ូបន្តិចនៅពេលប្រជុំចិនក្រៃគោលជំហររបស់សង្គមជាតិយើងផ្ដោតគុណតម្លៃទៅដល់ស្ថិរភាពសន្តិភាពផ្សព្វផ្សាយជាតិបដិបត្តិសន្តិភាពនេះជាទីដៅរបស់យើងតំបន់នោះគឺចូលទៅដល់ឬសិទ្ធិសេរីភាពនៃការរៀបចំសិទ្ធិសេរីភាពនៃការគ្រប់គ្រងឋានៈយុវជនដែលយើងលើកផ្នែកផលទីមួយយើងត្រូវមានច្បាប់ទី2ឋានៈយុវជនមួយមួយតែមានលក្ខន្តិកាបំជាផ្ទៃក្នុងដូច្នេះយើងយល់ឃើញថាការលូកដៃរបស់គាត់ចូលទៅក្នុងគណៈបកនយោបាយជ្រើសរើសវាហាក់ដូចជាមានការរឹតបន្តឹងទៅលើសិទ្ធិសេរីភាពនៃការរៀបចំគណៈបកនយោបាយដែលយើងឲ្យឈ្មោះថាសិទ្ធិសេរីភាពសេរីជាទីតែរបស់បកប្រកបចំណុចនោះដែលយើងយល់ឃើញថាគួរតែជាពិសារបានទៅប្រកបច្បាស់លាស់ជាមួយពីទីពាក់ព័ន្ធមុននឹងគេយល់ច្បាស់សំខាន់នោះអ្នកសារព័ត៌មានជួយគឺគិតចារណាច្បាប់ស្មារតីច្បាប់គឺសម្រាប់ជាតិទាំងមូលសម្រាប់គ្រប់គណៈបកនយោបាយជួយបយើងមិនទាន់ភាគីពាក់ព័ន្ធយើងមិនទាន់បានទីគ្រប់យោបល់ជាមួយនឹងគណៈបកនយោបាយមាន70គណៈបកនយោបាយយើងមិនទាន់បានជជែកផងតែយើងឲ្យឈ្មោះថាការព្រៀងច្បាប់នោះគឺគ្រាន់តែជាឯកតោភាគីហើយដល់ពេលច្បាប់ចេញជាព័ត៌មានគណៈបកនយោបាយទាំងអស់ត្រូវតែចូលទៅអនុវត្តដូច្នេះយើងជួយធ្វើការគូភ្ជាប់ពន្យាដើម្បីយើងទៅចេញពីភាសាគ្នារួចចំណុចវិជ្ជមានបោះស្រាយជាមួយគ្នាដើម្បីបោះស្រាយជាមួយគ្នាដោយល្អប្រសើរជាងមុនបាទយើងអត់ជួបគាត់ទេចាប់គាត់ទៅនិយាយមាននៅក្នុងរដ្ឋាភិបាលដាច់ទៅចូលរួមមានសាសនាមកជុំជុំរួមគ្នាមកបំពេញកាតព្វកិច្ចសន្លឹកឆ្នោតតែគណៈបកនិមួយទទួលបានពីជាប្រាប់មកអង្គុយមកមកមានសាសនានេះជាទូទៅទីរបស់យើងអ្នកទូទៅទីរបស់យើងនៅ Facebook នេះទូជីបងខ្ញុំគឺធ្វើការងារបម្រើប្រជាពលរដ្ឋតាមរយៈសេរីក្នុងរដ្ឋាភិបាលវិធីនៃការជួយច្បាប់គឺគេរៀបចំអាចជជែកពីគ្រប់យោបល់ឲ្យបានលំទលាយមែនទែនមុននឹងយកដាក់ជូនទៅចំណាយជូនទៅសភាទាំងអស់ព្រោះពេលដែលចូលទៅសភាទាំងអស់ចង់ឬមិនចង់សេរីភាពច្រើនតែងតែការពារសិទ្ធិច្បាប់របស់ហើយចំណាយបានលទ្ធផលដែលល្អសម្រាប់ជាតិមួយមួយគេតែងតែធ្វើស្ត្រីព្រៀងច្បាប់ដោយមានការចូលរួមតាំងពីដើមទីគេមិនចាំបាច់រួមចាំដល់ពេលសភាពេញអង្គឡើងតសុំតែវាអាចកែប្រែបានទៀតទេហើយបងប្អូនមានសង្កេតថាច្បាប់ណាមួយដែលអាចកែប្រែបានដល់ពេលដែលចូលសភាពេញអង្គហើយមិនដែលមានចំណាយបានយើងគួរយកមកប្រព័ន្ធមួយថ្មីរបៀបធ្វើការមួយដ៏ល្អប្រសើរថាថាទីចំធ្វើស្ត្រីព្រៀងដែលមានការជជែកគ្នាបានច្បាស់លាស់ទៅប្រកបមុននឹងដាក់ចូលសភាពេញអង្គហើយជុំរួមប្រជុំសភាគណៈកម្មាធិការជាតិមិនដែលប្រកាសព្រឹត្តិការណ៍ទេដូច្នេះយើងនឹងសិក្សាពីស្ថានភាពច្បាប់ពីអ្វីដែលការត្រួតពិនិត្យយើងគ្រប់គ្រងនិងគ្រប់គ្រងគឺនៅតាមពេលវេលាជាក់ស្ដែងមិនអរគុណហើយមួយខាងអរគុណរំពេញបោក
បាទសួរសំណួរហើយបានផ្អើកវាចំហទៅទៀតគឺឯកឧត្តមចាន់មរិទ្ធហើយចិត្តចេះចិត្តចប់តាមវិញទៀតក្រៅក្នុងពីហ្នឹង68ហើយបាច់ទៅគេធ្វើចាញ់ដែរអ្នកគេធ្វើកណ្ដាលបាត់ឈ្នះឆោតគេធ្វើចិត្តទីដឹងតែគេមានសំរេងអាចអនុម័តបានបាទហើយតាមពិតរឿងថាគាត់ចង់មកស្គប់ប្រាក់មកជុំស្គប់ជាប់នេះព្រោះលទ្ធិជាតិដៃបើកអរឲ្យយើងបោះ56យើងមាន68អីយើងអាចធ្វើបានទៅតាមច្បាប់របស់យើងជាពិសេសបើគេទៅក្នុងហើយបាទហើយដល់តែញ៉ាំពីរត់គាត់សឹកគិតតែនឹងមិនទេបើអសឹកគិតនោះទេបើគិតថាច្បាប់ដែលយើងធ្វើនោះគឺប្រឆាំងចំពោះជាតិបើគិតចឹងចំណងសមាជិកគណៈបច្ចុប្បន្នជាតិមិនចូលមកប្រជុំជាមួយព្រោះខ្លាចឲ្យឈ្មោះថាបានចូលក្នុងចំណែកណាប្រឆាំងនឹងគណៈបច្ចុប្បន្នជាតិមែនទេគួរនៅក្នុងប្រព័ន្ធជាតិបតៃសូម្បីតែយើងមតិជាតិក្រៅយើងត្រូវបង្កងលេខរបស់គណៈបច្ចុប្បន្នយើងនេះនៅក្នុងរដ្ឋពាដើម្បីឲ្យប្រជាពលរដ្ឋធ្វើការជឿទៅមិនមែនជាការចាញ់ទេណារបស់ជាតិបតៃមួយមានចូលដល់ទេមួយគិតថាបើចឹងយើងសម្លេងជាតិទឹកយើងមិនមកតស៊ូពភាសាមតិនៅក្នុងអង្គភាពទេតើយើងនឹងធ្វើទៅណាគឺតាមចាំផងហើយថ្ងៃក្រោយច្បាប់នេះចេញទៅគឺតាមចាំផងហើយបាត់ធ្វើច្បាប់ហ្នឹងអាហ្នឹងពន្យល់ទៅសុំទៅលើការសិក្សារបស់គណៈកម្មការនីតិកម្មនឹងរឿងព័ត៌បើធ្វើបានស្អែកយើងធ្វើពីមិញហ្នឹងហើយច្បាប់នោះ56បាទ56សម្រុបជាតិជាក់ទេមិនមែនគឺទីដោយសារថាគេដាក់សៀនលើសន្ទូឈាមចេះចុះច្បាប់នេះមិនមែនក្នុងនេះនឹងទេតែខ្ញុំបញ្ជាក់ថាជាក់ទេរាល់ស្រីមានច្បាប់ត្រូវពីគ្រូពិភាក្សានិងពីទីពាក់ព័ន្ធដែលបានគំនូរទលាយបានចាប់តាមសរសេរជាសេចក្តីព្រាងបញ្ជូនមកគណៈកម្មការជំនាញបញ្ជូនមកគណៈកម្មការចន្ទ្រៃមុននឹងដាក់ចូលទៅស្ពីពីអង្គខ្ញុំមិនដែលនិយាយថាសម្រាប់តែសង្គមជាតិទេគណៈបញ្ញវ័យមាន70 76គណៈបាក់ហើយ45ទៅទទួលស្គាល់ដល់សង្គមបាក់ទេ